កម្ពុជាត្រៀមជួយទឹកភ្នែកទៀតបើសិនជានៅបន្តបែបនេះអគ្គលេខាធិការក្លឹប TV Ami លោកខូចឆាយបានលើកឡើងថាកម្ពុជាកំពុងសង្ឃឹមឈ្នះពានរង្វាន់ប្រតិការ SEA Games 2023ប្រសិនបើអ្នកគ្រប់គ្រងមិនព្រមចូលរួមទស្សនាការប្រកួតក្របខ័ណ្ឌលីកកម្ពុជារបស់កម្ពុជាឲ្យបានច្រើនក៏កជាការបិទណាស់ខូចឆាយបានលើកឡើងបែបនេះបន្ទាប់ពីគេសង្កេតឃើញថាសន្ទុះនៃការគ្រប់គ្រងនៅឯកីឡាឋានផ្ទាល់ហាក់បីដូចជានៅស្ដ ույ ស្ដាងចេះស្ដែងនៅក្នុងការប្រកួតនីយកីឡាឋាន Cambodia Ave Stadium និងកីឡាឋាន Stade ចាស់មានអ្នកចូលរួមទស្សនាប្រមាណជា ប <tôi> ្រទេសចិត្តខាងដូចជាថៃនិងវៀតណាមមានអ្នកគំត្រូលជាខ្លាំងមែនទែននៅកីឡាថាំតាល់ដូច្នេះចំនួនទទួលបានបាន២ការលក់សម្បត្តិក៏អាចជួយត្រួតត្រង់ដល់ក្លឹបបានមួយកម្រិតផងដែរដែលក្នុងនោះលោកបាសនីយថាការប្រកួតបើកឆាកនៃលីកកំពូលកម្ពុជារវាងក្រុមខ្លាំងទាំង៤កាលពីចុងសប្តាហ៍កន្លងទៅមានអ្នកទស្សនាផ្ទាល់នៅកីឡដ្ឋាន TV Ami ក្នុង Cambodia Ave Stadium ប្រហែលជាជាង500អ្នកដូចគ្នានេះហើយគឺជាសន្ទុះនៃការគំត្រូលបាល់ទាត់លីកកំពូលកម្ពុជាបើធៀបទៅនឹងអ្នកគំត្រូលលីកកំពូលវៀតណាមដែលមានអ្នកគំត្រូលជាមធ្យម1000អ្នករៀងរាល់ការប្រកួតសូមត្រៀមទឹកនេះសម្រាប់ផលិតផល ឆ្នាំ2023ដែលយើងនឹងធ្វើជាម្ចាស់ទីអីហើយទៅយើងគ្មានថ្ងៃលេញឈ្នះវៀតណាមនិងថៃនីតិបាលីកកម្ពុជារបស់យើងនៅតែបែបនេះទៀតហើយសូមកុំម្បទៅប្រធានក្លាប់ប្រធានសហព័ន្ធកម្ពុជាគ្រូចម្រឿជាតិកម្ពុជាកម្ពុជាកីឡាកម្ពុជាអ្វីទាំងអស់យើងទាំងអស់គ្នាធ្វើហើយម្នាក់ៗគឺចំណាយពី50ម៉ឺនទៅ1លានដុល្លារនៅក្នុងមួយឆ្នាំដើម្បីអភិវឌ្ឍបាល់ទាត់ខ្មែរបងប្អូននេះគំត្រូលសួរខ្លួនឯងវិញថាបានធ្វើអ្វីខ្លះដល់បាល់ទាត់ជាតិយើងសម្បត្តិទស្សនៈផ្ដល់ត្រឹមតែ500ទៅ 10, ela có đấm bạch chưng rước chiến chiến si game 2023 គ្រូបាសេឡូណាចង់ឃើញអេមបេនិងហាឡាន់ទឹកកាន់គ្រប់ខណ្ឌឡាលីហ្កាជាខ្លាំងលេຈັດកាទូទ័យរបស់ក្រុម FC បាសេឡូណាសាវីហានណដាស់ថ្មីថ្មីនេះបានធ្វើកាបញ្ចេញមតិយោបល់ផ្ទាល់ខ្លួនរបស់លោកចំវិញកីឡាករកំពុងតែមានភាពលេចធ្លោចំនួនពីររូបនេះពេលបច្ចុប្បន្ននៃខណៈដែលគាត់ថែមទាំងបានសារភាពថាពេតជាចង់ឃើញពួកគេមានវត្តមាននៅក្នុងក្របខណ្ឌឡាលីហ្កាទៀតផងជាកាបេណះទាំងអនាគតរបស់ខ្សែប្រយុទ្ធឆ្នាំ Kylian Mbappé និង Erling Haaland បច្ចុប្បន្នគឺកំពុងស្ថិតនៅក្នុងភាពមិនច្ប ហើយមិនត្រឹមតែបំណងរឿងរ៉ាវនៃការផ្ទៃរបស់ខ្សែប្រយុទ្ធទាំងពីរគឺហាក់បីដូចជាមានការឡើងកម្ដៅជាខ្លាំងបន្ថែមទៀតបន្ទាប់ពីប្រព័ន្ធផ្សព្វផ្សាយជាច្រើនបានបង្ហាញថាពួកគេកំពុងស្ថិតនៅក្នុងការចរចាជាមួយនឹងក្លឹបយកនៅក្នុងប្រទេសអេស្ប៉ាញលើពីនេះទៅទៀតដល់ត្រូវបានគេសួរនាំអំពីអនាគតរបស់អេម៉ាបេនឹងហាឡានលោកសាវីហានដាសដែលជាគ្រូបង្វឹករបស់ក្រុមបាស្អេឡូណាបានធ្វើការបញ្ចេញមតិយុបល់របស់គាត់ថាអេម៉ាបេនឹងហាឡានគឺជាកីឡាករបាល់ទាត់ដ៏អស្ចារ្យពីរូបវាពិតជាល្អណាស់ប្រសិន នឹងកាន់តែមានភាពល្អប្រសើរហើយពួកគេនឹងធ្វើឲ្យអ្នកគ្រប់គ្រងក្លឹបនោះជាខ្លាំងជាពិសេសគឺមានភាពវិជ្ជាមានជាច្រើនដល់ក្របខ័ណ្ឌឡាលីกา មិនមែនមេនយូណៃតេតក៏ប៉ុន្តែមកពីមេនស៊ីធីល្អពេកនេះចាត់ការទືទៅរ៉ាហ្គានិកបានបញ្ជាក់ថាកីឡាករក្រុម Manchester United មិនបានបោះកន្សែងសំសំចចាញ់ក្រុម Man U នោះទេក៏ប៉ុន្តែដោយសារតែកុំលៀតរវាងក្រុមទាំងពីរគឺឆ្ងាយគ្នាខ្លាំងពេក Kevin De Bruyne និង Riyad Mahrez គឺជាអ្នកនាំចិត្តជំនឿឲ្យក្រុម Man City នៅក្នុងលទ្ធផល4-1ទៅលើក្រុម Man U នៅក្នុងកីឡដ្ឋាន Etihad Stadium ក្រោយការប្រកួតឈ្នះដាល់តាំងទី2គេមើលឃើញថា Man City គឺបានគ្របដណ្ដប់ស្ាច់បាល់ទៅលើក្រុមបៃតងក៏ហមជាខ្លាំងចំណុចអវិជ្ជមានមួយនេះគឺ តែតែនៅក្នុងការប្រកួតបានបង្ហាញថាមេនយូប៉ះបាល់ត្រឹមតែ11ដងតែប៉ុណ្ណោះនៅក្នុង១០នាទីចុងក្រោយនៃការប្រកួតគណៈដែលមេនស៊ីធីធ្វើការប៉ះបាល់រហូតដល់ទៅ120ដងតែតែបរាជ័យនឹងរងការ ரிக்க ុនយ៉ាងបែបនេះក្តីតែរ៉ាហ្វហ្វុននីកនៅតែមិនបន្តកូនក្រុមនឹងបញ្ជាក់ហេតផលអំពីការប្រកួតនេះដោយក្នុងនោះលោកបណ្ឌិតនាយកថានិយាយដោយស្មោះត្រង់ទៅខ្ញុំមិនចាប់អារម្មណ៍ដែរគេថាកីឡាករក្រុម Manchester United លេងមិនប្រឹងប្រែងក៏ប៉ុន្តែវាគឺជាការពិតគឺប្រតិបត្តិការនៅក្នុងការលេងជាមួយនឹងក្រុមដូចជា Manchester City មួយក្នុងក្រមដែលមានការគ្រប់គ្រងបានល្អជាងគេនៅលើពិភពលោកគឺវាពិតជាពិបាកខាងណាក្រៅ28ប្រកួតក្រុមតាំងពីមានគម្រិតបន្ទុកគ្នារហូតដល់22បន្ទុក Barcelona បានជ័យ11ប្រកួតចប់គ្នាហើយពីក្របរបស់ Ferran Torres និង Memphis Depay បានរួមចំណាយជួយឲ្យក្រុម Barcelona ឈ្នះ LCH 1ទល់នឹង2នៅក្នុងការប្រកួតក្របខណ្ឌ La Liga នេះគឺជាការមិនចាញ់11ប្រកួតចប់គ្នានៅលីកកម្ពុជារបស់អេស្ប៉ាញរដូវកាល2021-2022នេះមានប៉ុន Barcelona មាន48ពិន្ទុពីការប្រកួត27លើកនិងកំពុងឈរនៅចំណាត់ថ្នាក់ទី3ក្រោមក្រុមកំពូលដារាំងរៀល Madrid ចំនួន15ពិន្ទុនៅក្នុងការប្រកួតនេះផងដែរ Barcelona គ្រប់គ្រងបាល់រហូតដល់ទៅ67%និងមានឱកាសរហូតដល់20ដងសុតចំកូលដល់ចំនួន9 do បាទបើជាជាជាការប្រកួតក៏បន្តែបេបガឌី ओला នៅតែមិនទាន់អត់ចិត្តបេបガឌី ओला បានបង្ហាញអារម្មណ៍មិនអត់ចិត្តជំវិញការឈ្នះទៅលើក្រុម Manchester United ក្នុងលទ្ធផលនៅក្នុងចំនួន Manchester Derby ជាការពេលនេះចំនួនសប្តាហ៍ទី28នៃក្របខ័ណ្ឌ Premier League ជ icar 2ចុងសប្តាហ៍កន្លងទៅ Man City បានបំផាក្រុម Manchester United នៅក្នុងទឹកដី Etihad Stadium ក្នុងលទ្ធផល4-1ខណៈដែលលទ្ធផលបែបនេះបានធ្វើឲ្យក្រុម મે ็ค ્યુ បន្តឈរនៅកម្ពុលតារាងដដែលចំណែកឯក្រុមバイไซក្រមបានធ្លាក់ទៅកាន់លេខ5ដោយ Arsenal និងបកកាន់លេខ4ក្រោយបញ្ចប់ការប្រកួតបេបガឌី ओला បាន តែមែនជាអ្នកដែលកើតនៅក្នុងទីក្រុង Manchester នេះទេក៏ប៉ុន្តែខ្ញុំបានដឹងថាវាគឺពិតជាមានឥទ្ធិពលខ្លាំងណាស់សម្រាប់អ្នកគントរ៉ូលដែលពួកយើងបានឈ្នះនៅក្នុងជំនួបដប៊ីម្ដងដងពួកយើងគូសតៃរោគក្របាល់បានច្រើនជាងនេះ ពីរង្វាន់ព្រីមលីកគឺមានសារៈសំខាន់ជាងពីរង្វាន់ឆែមពលលីកខេវិនឌីប្រ៊ូណេបាននិយាយម្ដងហើយម្ដងទៀតសម្រាប់រូបគេពីរង្វាន់ឆែមពលលីកគឺមិនស្ូវសំខាន់ស្មើនឹងពីរង្វាន់ព្រីមលីកនៅឡាយខណៈដែលក្រុម Manchester City គឺពុំមានប្រវត្តិឈ្នះពីរង្វាន់ឆែមពលលីកសូម្បីតែមួយដងតាល២រដូវកាលមុន Man City បានឡើងទៅដល់វគ្គបដិប្រធាននៃពីរង្វាន់ឆែមពលលីកក៏ប៉ុន្តែពួកគេពិតជាសោកស្ដាយដែលស្រវាបានត្រឹមតែដំណើរជើងឯករងបន្ទាប់ពីចាញ់ក្រុមតូខេ Chelsea ក្នុងលទ្ធផល1-0 លើកពានរង្វាន់មួយនេះចំនួន3ដងជាមួយនឹងក្រុម Manchester City ក្រុមការដឹកនាំរបស់លោក Pep Guardiola ហើយរដូវកាលនេះក្រុមរបស់គេក៏មានអត្ថិភាពនៅក្នុងការឈ្នះវាម្ដងទៀតដោយ Kevin De Bruyne បាននិយាយថាខ្ញុំតាំងតៃជ្រើសរើសយកពាន Premier League ក៏ប៉ុន្តែខ្ញុំមិនដដែលឈ្នះពានរង្វាន់ Champions League នោះទេបើសិនជាឲ្យខ្ញុំជ្រើសរើសគឺខ្ញុំនឹងយកពានរង្វាន់ Premier League វាបានបង្ហាញឲ្យឃើញអំពីការលេងរបស់កីឡាករហើយអ្នកត្រូវតើឲ្យល្អរហូតពេញមួយរដូវកាលតែម្ដងបើនិយាយអំពីពានរង្វាន់ Champions League គឺអ្នកត្រូវតើលេងឲ្យបានល្អតែពេលខ្លះវាបីដូចជាការលេងឆ្នោតអាចយ៉ាងគឺត្រឹមមាន ធៀបទៅនឹងពីនៅក្នុង league ក៏ប៉ុន្តែពីមួយណាក៏ខ្ញុំយកដែរ ដាច់បារីធ្លាប់ស្នើសុំរូណាល់ដូជាច្រើនលើកច្រើនសាលោកសារីបានសារភាពថាលោកធ្លាប់បានស្នើសុំគ្រីស្ទៀណូរូណាល់ដូឲ្យផ្លាស់ប្តូរទួនាទីជាញឹកញាប់អំឡុងពេលពួកគេទាំងពីរប្រកបអាជីពនៅក្នុងក្រុមសែនបង់កង់ជូវិនទូខណៈដែលខ្សែប្រយុទ្ធសញ្ជាតិប៉ូទុយហ្គាល់មិនសូវជាពេញចិត្តប៉ុន្មាននោះទេជាការពេណាស់រូណាល់ដូបានជាប់ឈ្មោះជាកីឡាករជូវិនទូដែលរកករបាល់បានច្រើនចັ້ງគេក្រុមការដឹកនាំរបស់លោកសារីអំឡុងពេលរដូវកាល2019-2020ហើយរដូវកាលនោះពួកគេក៏ ដោយសារីបានផ្លាស់ទៅកាន់ក្រុមឡាស៊ីអូដាំបៃដឹកនាំក៏បន្តដោយរណាល់ដូបានផ្លាស់ទៅចូលរួមជាមួយនឹងក្រុមម៉ែនយូយ៉ាងណាមិញសារីគឺបានរំលឹកថាលោកឆ្លបបានស្នើសុំរឿងមិនសមហេតុផលទៅកាន់រណាល់ដូគឺលោកសុំឲ្យរណាល់ដូបដូរតួនាទីមកលេងនៅដំបទប្រយុទ្ធកុនដាល់ទៀងធិតពេតរូណាល់ដូគឺជំនាញនៅខាងខ្សែប្រយុទ្ធស្លាបអែនណូដោយក្នុងនោះលោកបាននិយាយថារណាល់ដូរកក្របាល់បានច្រើនបំផុតក្រុមការដឹកនាំរបស់ខ្ញុំគឺច្រនជាងមានគ្រូណាស់មកដឹកនាំទាំងអស់នៅក្នុងក្របខ័ណ្ឌសេរីអេខ្ញុំបានរៀបចំឲ្យគេលេងនៅក្នុងដំបទកុនដាល់តាមការប្រកួតខ្លះៗហើយទៅតាមកលតិស័បបណ្ដោះអាសន៏ក៏បន្តែគេហាក់បីដូច វាមិនបញ្ជាក់នឹងកម្រិតនេះនោះទេខ្ញុំដឹងដែរថានៅក្នុងកលតិស័សបែបនេះយើងហាក់បីដូចជាកំពុងប្រជែងនឹងភាពប្រកួតប្រជែងរបស់កីឡាកររបស់ខ្លួនព្រោះរណាល់ដូគេជំនាញនៅតំបន់ស្លាបគេអាចរកគ្រាប់បាល់បានច្រើនព្រោះពលគឺ35ទៅ40អានោក្នុងមួយរដូវកាលដូច្នេះការសមអ껃ទៅទៅនាទីជំនាញគេចាញ់គឺវាពិតជាមិនសមហេតុផលពេកមែន Manchester City នឹងក្លាយជាក្រុមពិភពសប្តាហ៍ Demet មុនគេបង្អស់យោងតាមអ្នកសារព័ត៌មាន Sam Cunningham បានបានដឹងថា Manchester City កំពុងធ្វើការលើការកសាងកីឡាឋានបោតតតដំងគេនៅលើពិភពផែនដីនៅក្នុងពិភព Metaverse ម្ចាស់ជើងឯកក្របខ័ណ្ឌ Premier League ដែលកំពុងជោគជ័យជាខ្លាំងបានចោះហត្ថលេខារយៈពេល3ឆ្នាំជាមួយនឹងក្រុមហ៊ុនបច្ចេកវិទ្យារបស់ Japan Sony ដើម្បីធ្វើแฟนទីនិងសាងសង់កីឡាឋាន Ether Stadium នៅក្នុងពិភពនិម្មិត Metaverse រូបាយការនេះបានអាចអន្តានិកឯកទេសនៃពិភពនិម្មិត VR បានតទស្សនាកីឡាឋាន Ether Stadium រួចរាល់អស់ហើយហើយក៏កំពុង ស្ថិតនៅក្នុងដំណើរការធ្វើឲ្យវិវកើតឡើងវានឹងត្រូវធ្វើឡើងដោយការវិភាគរូបភាពនិងបច្ចេកវិទ្យាតាមដានក្រុងឆាងដែលបង្កើតឡើងដោយ Hug Eyes ដែលជាក្រុមហ៊ុនបົດសម្ពន្ធរបស់ក្រុមហ៊ុន Sony ក្រុម Mickey Manchester City ក៏ត្រូវបានគិរីកថា compong ធ្វើការទៅលើប្រព័ន្ធមួយដែលអ្នកគ្រប់គ្រងអាចជួបជាមួយនឹងកីឡាករនៅក្នុង Metaverse ដោយបង្កើតការចូលរួមផងដែរគូជំរាបឯដឹងផងថា Metaverse គឺជាបច្ចេកវិទ្យាដែលអនាគតកំពុងកើតឡើងសន្សំសន្សំដែលការបិទនិមិត្តហើយក៏អាចធ្វើឲ្យមនុស្សតាកទងគ្នាដោយមិនបាច់ចេញពីផ្ទះតែដោយតែដល់ទីកន្លែងនោះពិតៗ จัง Mehtham កំពុងពេញចិត្តជាមួយនឹងគលដៅរបស់ក្រុម Man U ក្នុងពេលកន្លងមកនេះក្រុមបីសាច់ក្រុម Manchester United ហាក់បីដូចជាកំពុងព្យាយាមជាខ្លាំងដើម្បី Sven-Erik អ្នកຈັດការទិដ្ឋិ្ទិ្ធថ្មីដើម្បីមកជំនួសដំណើររបស់គ្រូបង្វឹកបច្ចុប្បន្នហើយយ៉ាងណាមិញថ្មីថ្មីនេះអ្នកຈັດការទិដ្ឋិ្ទិ្ធបន្តដ៏អាសនរបស់ក្រុម Man U រ៉ាហ្វេនីកបានធ្វើការកោសសោតទៅលើគ្រូបង្វឹករបស់ក្រុម Ajax Amsterdam គឺ Erik ten Hag ដែលជាគ្រូបង្វឹកដ៏ល្បីបំផុតមួយនៅក្នុងបបិនអឺរ៉ុបដោយអ្នកຈັດការទិដ្ឋិ្ទិ្ធសេចក្ដីហឡង់រូបនេះក៏ស្ថិតនៅក្នុងបញ្ជីបេក្ខភាពគ្រូបង្វឹកថ្មីរបស់ក្រុម Manchester United ផងដែរលឿពេលនេះទៅទៀតរ៉ាហ្វេនីកត្រូវបាននិយាយកថាថា គឺជាអ្នកគមត្រូលដ៏ធំមួយរូបចម្ពោះកាងាររបស់ Erik Tanhak នៅក្នុងក្រុមអាសាខណៈដែលគាត់ក៏ហាក់បីដូចជាអ្នកគមត្រូលគ្រូបង្រឹករូបនេះបានបាយជូនមកកាន់ដំណើរជំនួសលោកនៅក្នុងរដូវកាលក្រោយមិនតែប៉ុណ្ណោះគ្រូបង្រឹកសិល្បៈអាឡម៉ង់បានប្រាប់ទៅកាន់ Sky Sport ថាវាច្បាស់ណាស់គាត់គឺជាគ្រូបង្រឹកកំពូលម្នាក់នៅក្នុងបណ្ដាអឺរ៉ុបខ្ញុំមិនស្គាល់គាត់ជាលក្ខណៈបុគ្គលនោះទេក៏ប៉ុន្តែខ្ញុំបានឃើញអំពីរបៀបដែលមានការរីកចម្រើនជាខ្លាំងចាប់តាំងពីគាត់នៅទីនោះហើយខ្ញុំក៏បានដឹងអំពីកាងារដែលគាត់បានធ្វើការពីរនៅក្នុងក្រុម Bayern Munich ផងដែរ ជួនទិសនឹងឲ្យបកបោ8លានបើសិនជាព្រមត្រឡប់ទៅវិញខ្សែបំកង់ជួនទិសចង់បានអតីតកីឡាកររបស់ក្រុមម្នាក់គឺខ្សែបម្រើពូលបកបោទៅកាន់ទីក្រុងទូរីនវិញបន្ទាប់ពីលេចឮថាកីឡាករសញ្ជាតិបារាំងរូបនេះនឹងមិនបន្តកង់ត្រាថ្មីជាមួយនឹងក្រុម Manchester United ឡើយក ontract របស់ពូលបកបោនៅក្នុងការស្នាក់នៅទឹកដី Ultra Fan និងអសប៉ុលភាពនៅចុងបញ្ចប់រដូវកាលនេះហើយដោយក៏ឡងមកភ្នាក់ងាររបស់គេគឺលោក Mino Raiola ត្រាប់បានបង្ហើបជាសាធានថារូបគេមិនសប្បាយចិត្តនៅក្នុងការលេងជាមួយនឹងក្រុមនេះទេដែលបង្ក នឹងជួលប្រជែងយករូបគេក៏ប៉ុន្តែឥឡូវនេះគឺជាវត្ថុបានបកការចោលចាច់ជាមួយនឹងលោកមីណូរ៉ៃអូឡាដើម្បីនាំយកពុលបកបានមកវិញដោយនឹងផ្ដល់ប្រាក់ឈ្នួលជាង6.2លៀនបោនឬស្មើនឹង8.2លៀនដុល្លារនៅក្នុងមួយឆ្នាំដល់គេ បៃសាចក្រុម Manchester United បានទទួលរងបរាជ័យយ៉ាងអាម៉ាស់នៅក្នុងលទ្ធផល4-1ក្រំផ្ទៃជើងរបស់ក្រុមរួមទីក្រុង Manchester City សម្រាប់ការប្រកួតក្របខ័ណ្ឌ Premier League ឬចំណួត Manchester Derby យ៉ាងនេះក៏ដោយខ្សែបម្រើវ័យគ្មានរបស់ក្រុម Borussia Dortmund ចុច Bellingham បានធ្វើការក៏សរសើរជាខ្លាំងទៅលើកីឡាករ Jordan Sancho របស់ក្រុម Man Utd សម្រាប់ការបង្ហាញទម្រង់លេងរបស់គេនៅក្នុងចំណួត Manchester Derby នេះជាកាពេលណា Sancho គឺជាអ្នករកក្របបាល់បញ្ចូលទីសម្រាប់ក្រុមបៃសាចក្រហមដូចតាមស្មារក្រុម Manchester United វិញនៅក្នុងតង់ទី1ហើយគឺជាក្របបាល់ទី3របស់គេ បានអឌិតកីឡាកររបស់ក្រុមប៊ឺសៀដដាំមែនរូបនេះហើយជាមួយគ្នានេះផងដែរកីឡាករចុចប៊ែលហាំបានធ្វើការកត់សរសើរទៅលើអឌិតមិត្តរួមក្រុមប៊ឺសៀដដាំមែនរបស់គេលើលើកបណ្ដាញសង្គមជាមួយនឹងការបង្ហោះសារដល់គ្នាមួយក្រោយពីបានឃើញការសွတ်បញ្ចុះទីដល់អស់ចារបស់ចុចដាន់សັດជួយនៅក្នុងការប្រកួតដ៏ធំមួយនេះដោយក្នុងនោះគេបានសរសេរថា GS គឺជាកីឡាករកម្រិតខ្ពស់ មានការបណ្តេញគ្រូបង្វឹកម្នាក់ទៀតហើយនៅក្នុងក្របខ័ណ្ឌ La Liga Granada បានសម្រេចចិត្តបណ្តេញលោក Roberto Marano ពីដំណែងបន្ទាប់ពីលោកបានដឹកនាំក្រុមមិនទទួលបានជោគជ័យនៅក្នុង9ប្រកួតដែលធ្វើឲ្យពួកគេមានគម្លាតពីតំណែងកំពូលពីរដំណប់ពីរដំណប់ដើម្បីដេញតាមជិញពីក្របខ័ណ្ឌ La Liga Granada បានចេញសេចក្តីប្រកាសកាលពីថ្ងៃអាទិត្យកន្លងទៅដោយនាយកថាពួកគេបានសម្រេចចិត្តចែកផ្លូវគ្នាជាមួយនឹងគ្រូបង្វឹកលោក Marano កាលពីថ្ងៃសៅរ៍បន្ទាប់ពីបរាជ័យ3-1ទល់ជាមួយក្រុម Valencia នេះគឺជាបរាជ័យទី9នៅក្នុងចំណោម7ប្រកួតចុងក្រោយនៅក្នុងលីក Granada បានបន្តឈរនៅចំណាត់ អត្តនៈទី7នៅក្នុងតារាងក្រុមលេខ18អាលវ៉េសត្រាំត3ពិន្ទុតែបណោលឺពីនេះទៅទៀតក្រេណាដាបានបារាជ័យយ៉ាងអាម៉ាស់នៅក្នុងការប្រកួតពានរង្វាន់ក োপা ដូរេត្រាំ្វ្វីជើងរបស់ក្រុមមកពីលីកទី4របស់អេស្ប៉ាញអត្រីទីโกម៉ាឆារីលកាលពីខែធ្នូកន្លងទៅតូរ៉ង់ស៊ីឡាដែលជាគ្រូបង្វឹកក្រុមឈុត B នឹងត្រូវដំឡើងមកធ្វើជាអ្នកដឹកនាំក្រុមធំក្នុងនាមជាអ្នកចាត់ការទូទៅស្ដីទីគួររំលឹកផនណាថាមរ៉ាណូធ្លាប់ជិះចំណុចការរបស់លោកល្វីសអេរីកេនៅឯក្រុមរូម៉ ជាគ្រូបង្គោលក្រុមចម្រុះជាតិអេស្ប៉ាញរយៈពេល2ទៅ3ខែអំឡុងពេលលោកអេរីកេផ្អាកការងារដឹកនាំក្រុមមួយរយៈពេលដោយសារតែហេតុផលគ្រួសារ